បាទរដងបងប្អូនទិញក្បាលហ្គាសរដងទិញអាពណ៌សដែលតម្លៃប្រហែលជា3ដុល្លារលើទីផ្សារបែបនេះអត់ហើយបងប្អូនជួបបញ្ហាមួយគឺអាសាខូចនិងបាក់កអញ្ចឹងឥឡូវខ្ញុំមានក្បាលហ្គាសប្រភេទពិសេសមួយទៀតដែលប្រើធន់ហើយតម្លៃសមរម្យអញ្ចឹងយើងមានពីរស៊េរីមានប្រភេទពណ៌បៃតងបែបនេះម៉ាក Thosen អានេះបាញ់អត់ច្រាលហ្គាសណានៅពេលដែលយើងដាក់កំប៉ុងហ្គាសទៅយើងអាចបាញ់ផ្អៀងបាញ់អីក៏បានដែរវាអត់ច្រាលហ្គាសតាមកឯងហើយវាមានម៉ាញ់តូស្រាប់អញ្ចឹងប្រភេទនេះគ្រាន់តែបងប្អូនដាក់កំប៉ុងហ្គាសចូលមួលបើកកាច់ឆេះហ្មងហើយមួយទៀតគឺម៉ាកណាអឺណាណាមីលុចរបស់ចក្រានហ្គាសណាម៉ាកហ្នឹងណាគាត់ថាយើងដឹងយំប្រើចក្រានហ្គាសម៉ាកហ្នឹងអត់ក៏នេះភាគច្រើននៅខាងវៀតណាមឃើញសម្បូរប្រើច្រើននេះចក្រាននេះអានេះខ្ញុំឃើញនៅផ្សារទំនើបមានលក់ហើយខ្ញុំលក់ធូរជាងផ្សារទំនើបទៀតអានេះខ្ញុំលក់តែ8ដុល្លារហើយសាច់វាហាប់ណែនដូចគ្នាឃើញសាច់វាគឺហាប់ណែនហ្មងហើយប្រភេទពីរហ្នឹងគឺបាញ់អត់ច្រាលហ្គាសដូចគ្នានិយាយទៅបងប្អូនអាចដាក់ចូលកំប៉ុងហ្គាសហើយបាញ់ផ្អៀងអីក៏វាអត់ច្រាលហ្គាសដែរហើយចំពោះតម្លៃវិញភ្លេចបញ្ជាក់តម្លៃតម្លៃពួកអាពណ៌ទឹកសមុទ្រនេះតម្លៃវា8ដុល្លារហើយនឹងតម្លៃពួកអាពណ៌បៃតងនេះតម្លៃវា6ដុល្លារបាទអាចអាចមានសម្លេងខ្ញុំខានតិចវីដេអូនេះដោយសារតែខ្ញុំថតផ្ទះខ្ញុំនៅជិតផ្លូវហើយបើបងប្អូនចង់បានកុំភ្លេចតាក់ទងមកកាន់សម្ភារៈជាងតម្លៃដឹកត្រឹមតែ1ដុល្លារចុច25ទេដែលស្មើនឹង5000តែប៉ុណ្ណោះហើយតម្លៃមិញប្រហែលជាបងប្អូនស្ដាប់អត់បានអីបញ្ជាក់តម្លៃម្ដងទៀតអានេះ6ដុល្លារពណ៌បៃតងនេះ6ដុល្លារហើយអានេះ8ដុល្លារដោយសារខ្លាចបងប្អូនអឺថ្លង់នឹងសលេងម៉ូតូមិញអញ្ចឹងបើបងប្អូនចង់បានកុំភ្លេចតាក់ទងមកកាន់សម្ភារៈជាងសូមអរគុណ។